ជាមួយនឹងរឿងមន្ត្រីអន្តរប្រវេសន៍ដួលសន្លប់មុខឡាននៅប៉ោយប៉ែតនៅព្រឹកនេះសាក់សីបីនាក់ដែលបានឃើញហេតុការណ៍បានចូលទៅបំភ្លឺនៅសាលាដំបងខេត្តបន្ទាយមានជ័យការចូលបំភ្លឺរបស់សាក់សីទាំងបីនេះគឺធ្វើឡើងតាមសំណើរបស់លោកគឹមសុជាតិមេធាវីការពារក្តីឲ្យលោកដិនពុទ្ធីដែលបានស្នើសុំតុលាការការពីចុងខែធ្នូឆ្នាំ2016កន្លងទៅលោកដិនភារជាប្អូនប្រុសលោកដិនពុទ្ធីបានប្រាប់វិទ្យុបារាំងថាតាំងតែពីម៉ោង 9កន្លះព្រឹករហូតមកទល់នឹងពេលនេះគឺតុលាការសាក់សួរមិនទាន់ចាប់សាក់សីមួយនៅឡើយទេសូមបញ្ជាក់ថាលោកដិនពុទ្ធីប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាត្រូវព្រះរាជអាជ្ញាចាប់ប្រកាន់ពីបទមនុស្សឃាតនៅក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ទៅលើលោកឈៀនពិសិដ្ឋដែលជាមន្ត្រីប៉ូលីសនៅច្រកអន្តរជាតិប៉ៃប៉ែតតាមការបញ្ជាក់របស់អយ្យការអមសាលាដំបងខេត្តបន្ទាយមានជ័យគឺលោកឈៀនពិសិដ្ឋព
ខណៈដែលសំណុំរឿងកំពុងតែបន្តនៅឡើយមានព័ត៌មានលេចឮពីកិច្ចប្រជុំក្រុមការងារខេត្តពីពេលថ្មីថ្មីនេះមកថាលោកឈិនពិសិដ្ឋគ្រងនឹងបដូរកន្លែងការងារក៏ប៉ុន្តែសម័យខ្លួននិងលោកសុផលអគ្គនាយកអន្តរប្រវេសន៍មិនទាន់មានសេចក្តីបញ្ជាក់ណាមួយនៅឡើយទេចំណែកឯលោកដិនពុទ្ធីដែលកំពុងតែនៅក្នុងពន្ធនាគារត្រូវមេធាវីរបស់លោកឲ្យដឹងថាសភាសាលាឧត្តរនិងបានសហការសម្រាប់ចំពោះសំណើសំណើក្រៅខុនរបស់គាត់នៅថ្ងៃទ
ក្រសួងមហាផ្ទៃកាលពីថ្ងៃម្សិលមិញបានដឹកនាំគណៈប្រតិភូរបស់លោកទៅបំពេញទស្សនកិច្ចនៅក្នុងប្រទេសវៀតណាមរយៈពេល3ថ្ងៃដំណើរទស្សនកិច្ចនេះគឺធ្វើឡើងជារៀងរាល់ឆ្នាំដើម្បីពិនិត្យមើលលើកិច្ចព្រមព្រៀងរវាងប្រទេសទាំងពីរដែលបានចុះហត្ថលេខានាពេលកន្លងមកជាដំណើរទស្សនកិច្ចដែលធ្វើឡើងក្រោយពីកម្ពុជាបានប្រារព្ធខួប លោកឃីវសុភ័ក្រអ្នកនាំពាក្យក្រសួងមកផ្ទៃបានឲ្យដឹងថាដំណើរទស្សនកិច្ចនេះធ្វើឡើងជារៀងរាល់ឆ្នាំតាមទម្លាប់នៃការផ្លាស់ប្តូរទស្សនកិច្ចរវាងប្រទេសទាំងពីរដើម្បីពិនិត្យមើលលើកិច្ចព្រមព្រៀងរបស់ភាគីទាំងពីរដែលបានចុះហត្ថលេខាជាមួយគ្នាកន្លងមកដំណើរទស្សនកិច្ចនេះក៏ផ្ដោតជាសំខាន់លើកិច្ចសហប្រតិបត្តិការរវាងក្រសួងសន្តិសុខជាតិវៀតណាមនិងក្រសួងមកផ្ទៃកម្ពុជាផងដែរយោងតាមការចុះផ្សាយរប
ក្រៅពីថ្ងៃទី9ខែមករានៅទីក្រុងហាណូយក្នុងជំនួបនោះប្រធានអ្នកដីវៀតណាមបានលើកឡើងថាចំណងទំនាក់ទំនងរបស់ក្រសួងទាំងពីរពោលគឺក្រសួងសន្តិសុខជាតិវៀតណាមនិងក្រសួងមហាផ្ទៃកម្ពុជាដែលកំពុងលូតលាស់នៅពេលនេះបានឆ្លុះបញ្ចាំងពីកិច្ចសហប្រតិបត្តិការដ៏មានប្រសិទ្ធភាពរវាងកម្ពុជានិងវៀតណាមនៅក្នុងកិច្ចការពារសន្តិសុខជាតិសម្រាប់ធ្នាប់សង្គមសវត្ថិភាពពង្រឹងសន្តិភាពនិងស្ថិរភាពនេះបានតាមការចុះផ្សាយ
ដើម្បីបង្ហាញពីការដឹងគុណចំពោះវៀតណាមនិងពលរដ្ឋវៀតណាមដែលបានរំដោះប្រទេសកម្ពុជាចេញពីរបបខ្មែរក្រហមលោកសខេងបញ្ជាក់ថាបើគ្មានថ្ងៃជ័យជំនះ7មករាឆ្នាំ1៩ប្រជាពលរដ្ឋកម្ពុជានិងគ្មានសុភមង្គលដោយសពថ្ងៃនេះឡើយចំណែកចំនួនដាច់ដោយឡែកមួយទៀតរវាងនាយករដ្ឋមន្ត្រីវៀតណាមក្នុងថ្ងៃដដែលនោះលោកនាយករដ្ឋមន្ត្រីវៀតណាមបានជូនពរកម្ពុជាឲ្យទទួលបានជោគជ័យសម្រាប់ការបោះឆ្នោតឃុំសង្កាត
ដែលនេះជាការចូលរួមចំណែកដល់ការពង្រឹងទំនាក់ទំនងទ្វេភាគីប្រទេសទាំងពីរនេះបើតាមសារព័ត៌មានវៀតណាមនេតសូមបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់លោកអបនាយករដ្ឋមន្ត្រីសខេងនៅពេលនេះធ្វើឡើងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើដំណើរទស្សនកិច្ចផ្លូវរដ្ឋមួយទៅប្រទេសវៀតណាមកាលពីថ្ងៃទី20ដល់ថ្ងៃទី21ខែធ្នូឆ្នាំ2016កន្លងទៅក្នុងដំណើរទស្សនកិច្ចនោះលោកនាយករដ្ឋមន្ត្រីកម្ពុជានិងន
នៅក្នុងពិធីសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅអគារទីស្នាក់ការត្រួតពិនិត្យច្រកទ្វារអន្តរជាតិត្រពាំងក្រៀលនងលោកខៀននាព្រំដែនខេត្តស្ទឹងត្រែងប្រទេសកម្ពុជានិងខេត្តចំប៉ាសាក់ប្រទេសឡាវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអមដោយលោកថងលូនស៊ីសូលីតនាយករដ្ឋមន្ត្រីឡាវនៅប្រតិភ័យទីដាមករានេះបានលើកឡើងពីការឯកភាពគ្នាអនុញ្ញាតឲ្យប្រជាពលរដ្ឋដែលរស់នៅតាមព្រំដែនប្រើប្រាស់បណ្ណសម្រាប់ជាឯកសារ
ស្ថានភាពបណ្ដាលព្រំដែនកម្ពុជាឡាវបន្តសហការគ្នាឲ្យបានល្អដើម្បីទប់ស្កាត់បង្ក្រាបបទល្មើសនិងឧក្រិដ្ឋកម្មឆ្លងព្រំដែនប្រទេសទាំងពីរលើពីនេះប្រមុខរដ្ឋាភិបាលខ្មែរក៏បានអនុញ្ញាតឲ្យឡាវប្រើប្រាស់ផ្លូវគោកផ្លូវទឹករបស់កម្ពុជានៅក្នុងការដឹកជញ្ជូនទំនិញផងដែរខណៈដែលប្រទេសឡាវជាប្រទេសដែលមិនសមុទ្រសូមបញ្ជាក់ស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រី ក្រុមសំជំរឹងនិងលើកទឹកចិត្តដល់កម្លាំងមានសមត្ថកិច្ចនិងអាជ្ញាធរមូលដ្ឋាននៅតាមបណ្ដោយព្រំដែននៃប្រទេសទាំងពីរបន្តសហការគ្នាឲ្យកាន់តែល្អប្រសើរក្នុងការគ្រប់គ្រងការចេញចូលឆ្លងកាត់ព្រំដែនដើម្បីរួមគ្នាបង្ការទប់ស្កាត់បង្ក្រាបបទល្មើសនិងអក្រិតកម្មឆ្លងកាត់ព្រំដែនគ្រប់ប្រភេទព្រមទាំងខិតខំសម្របសម្រួលរួមគ្នាដោះស្រាយបញ្ហានានាដែលកើតឡើងតាមព្រំដែនឲ្យបានទាន់ពេលវេលានិងដោយសន្តិវិធីចូ
កម្ពុជានឹងផ្ដល់ជូនមិត្តឡាវក្នុងការប្រើប្រាស់ផ្លូវគោកផ្លូវទឹកនិងកំពង់ផែតាមទន្លេមេគង្គនិងកំពង់ផែសមុទ្រកម្ពុជាដើម្បីសម្រួលដល់ការដឹកជញ្ជូនរបស់មិត្តឡាវដែលជាប្រទេសពុំមានសមុទ្រ ដែលនៃរុស្ស៊ីថ្ងៃអង្គារនេះរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាលោកហឹមឆែមនិងសហការីនឹងឆ្លើយបំភ្លឺជូនគណៈកម្មការទី7នៃរដ្ឋសភាពាក់ព័ន្ធទៅនឹងវិជាស្ថានពុទ្ធសាសនបណ្ឌិតបើតាមសេចក្តីជូនដំណឹងរបស់នាយកដ្ឋានព័ត៌មាននៃអគ្គលេខាធិការដ្ឋានរដ្ឋសភាកិច្ចប្រជុំនឹងចាប់ផ្ដើមពីម៉ោង2:30នាទីរសៀលខាងមុខតទៅ យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយនាយកអំពីសហប្រតិបត្តិការផ្នែកអវកាសរវាងបារាំងនិងឥណ្ឌាកាលពីថ្ងៃម្សិលមិញលោកយ៉ងម៉ាក្រូអែលរដ្ឋមន្ត្រីការបរទេសបារាំងបានអញ្ជើញទៅបំពេញទស្សនកិច្ចនៅក្នុងប្រទេសឥណ្ឌាគោលបំណងនៃដំណើរទស្សនកិច្ចនៅឥណ្ឌានេះគឺដើម្បីពង្រឹងសហប្រតិបត្តិការរវាងបារាំងនិងឥណ្ឌាឲ្យបានខ្លាំងថែមទៀតនៅលើវិស័យអវកាសយើងស្ដាប់នុយបាណាដេត នៅនេះឱកាសគំពេញទស្សនកិច្ចនៅក្នុងប្រទេសឥណ្ឌាកាលពីម្សិលមិញរដ្ឋមន្ត្រីក្រសួងការបរទេសបារាំងជុងម៉ាគីហូបានថ្លែងមកជាថាប្រទេសបារាំងនិងឥណ្ឌាគឺជាដៃគូយុទ្ធសាស្ត្ររវាងគ្នាជាយូរឆ្នាំកន្លងមកហើយនៅក្នុងសហប្រតិបត្តិការនៅលើវិស័យអវកាសដោយឥណ្ឌាមានទីភ្នាក់ងារអ៊ីសរ៉ូហើយបារាំងវិញមានទីភ្នាក់ងារគ្នេស ចំណែកប្រធានទីភ្នាក់ងារអវកាសឥណ្ឌាលោកគីហុងគីម៉ាក៏បានសម្ដែងការអបអរសាទរចំពោះដំណាក់កាលដ៏សំខាន់បំផុតមួយនៅលើកិច្ចសហប្រតិបត្តិការរវាងប្រទេសបារាំងនិងឥណ្ឌាក្នុងទ្រង់ទ្រាយដ៏ធំនៅលើវិស័យអវកាសនេះទន្ទឹមនេះទីភ្នាក់ងារអ៊ីសរ៉ូនិងទីភ្នាក់ងារគ្នេស បានផ្ដល់សេចក្តីបាននៅលើកិច្ចព្រមព្រៀងមួយដើម្បីបង្កើតក្រុមសិក្សារួមគ្នាស្ដីពីបច្ចេកវិទ្យានៅក្នុងការបាញ់បង្ហោះយានអវកាសដើម្បីដឹកជញ្ជូនផ្កាយរណបទៅក្នុងពេលអនាគតមិនតែប៉ុណ្ណោះទីភ្នាក់ងារអវកាសបារាំងនិងក្រុមហ៊ុនអវកាសឥណ្ឌាក៏បានចុះហត្ថលេខាផងដែរនៅក្នុងការបញ្ជូនរ៉ូបូតតូចមួយដែលមានកងសម្រាប់ដើរសង្កេតការណ៍នៅលើឋានប្រចាំទៀតផង ហើយតាមការគ្រោងទុកយានរ៉ូបូតតូចដែលបំពាក់ដោយកាមេរ៉ាសម្រាប់ថតរូបភាពនេះនឹងត្រូវបញ្ជូនទៅកាន់ថាប្រចាំនៅខេត្តអ្នកក្រាឆ្នាំ2018គួររំលឹកថាសហប្រតិបត្តិការនៅក្នុងវិស័យអវកាសរវាងប្រទេសបារាំងនិងឥណ្ឌានេះមានចាប់តាំងពីយូរឆ្នាំកន្លងមកហើយគឺតាំងពីចំនួនទស្សវត្សឆ្នាំ1960ហុកសិបមកម្លេះហើយត្រូវបានពង្រឹងកាន់តែខ្លាំងក្លាថែមទៀតចាប់តាំងពីជាង10ឆ្នាំកន្លងមកដែរ ហើយសកម្មភាពរវាងឥណ្ឌាបារាំងនៅលើវិស័យអវកាសនេះបានផុសជាលទ្ធផលជាពិសេសនៅលើការបាញ់បង្ហោះផ្កាយរណបសង្កេតការអាកាសធាតុចំនួន 2
មួយនៅឆ្នាំ2013និងមួយទៀតនៅឆ្នាំ2013ចំណែកការអភិវឌ្ឍកែរណបទី3រវាងបារាំងនិងឥណ្ឌាវិញក៏ត្រូវបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងរវាងគ្នាហើយដែរគូបញ្ជាក់ថា ឥណ្ឌាបានបង្ហាញនូវចេតនាដ៏ខ្ពង់ខ្ពស់មួយក្នុងគោលបំណងចង់ខ្លាយខ្លួនទៅជាមហាអំណាចមួយដ៏ពិតៗនៅលើវិស័យអវកាសអន្តរជាតិ កិច្ចចរចាជាប្រវត្តិសាស្ត្រដែលជាការផ្ដល់សំណងថ្មីដល់ការបង្រួបបង្រួមប្រទេសជាតិបានចាប់ផ្ដើមបើកធ្វើនៅថ្ងៃអង្គនៅថ្ងៃច័ន្ទម្សិលមិញនៅក្នុងទីក្រុងហ្សឺណែវប្រទេសស្វីសក្រោមម្លប់អង្គការសហប្រជាជាតិហើយកម្មវត្ថុចម្បងនៃកិច្ចចរចាគឺស្វែងរកដំណោះស្រាយបញ្ចប់ជម្លោះប៉ុន្តែប្រមុខដឹកនាំឈីបទាំងអស់ទាំងឈីបខាងក្រិចនិងឈីបទូគីសុទ្ធតែដឹងខ្លួនថាជាកិច្ចការដ៏លំបាកហើយនេះក៏មិនម
ដែលបានបង្កើនទៅចាប់ថាវិការយោធាឲ្យដល់កម្រិតប្រាំភាគរយនៃចំណាយជាតិសម្រាប់រយៈពេលប្រាំឆ្នាំខាងមុខការដំឡើងថាវិការនេះសំដៅសម្រាប់យកទៅចំណាយនៅក្នុងការអភិវឌ្ឍមីស៊ីលរយៈចំណាយឆ្ងាយដែលលោកដូណាល់ត្រាំអនាគតប្រធានាធិបតីអាមេរិកសន្យាប្រឆាំងដាច់ខាតសូមស្ដាប់អៀងសុកមិញ សភាអ៊ីរ៉ង់បានបោះឆ្នោតគាំទ្រ១៧៣សំឡេងទល់នឹងប្រឆាំងដប់សំឡេងលើគម្រោងអភិវឌ្ឍដែលរដ្ឋាភិបាលអ៊ីរ៉ង់ដើរពង្រឹងសមត្ថភាពការពារជាតិក្នុងនាមជាមហាអំណាចមួយក្នុងតំបន់និងដៃធានាសន្តិសុខផលប្រយោជន៍ជាតិដោយសុខចិត្តចំណាយថវិកាផ្នែកយោធាដល់ទៅ៥%នៃថវិកាជាតិទាំងមូលតាមការពិតផែនការនេះត្រូវបានបង្ហាប់បង្ហាញដោយអគ្គមគ្គុទ្ទេសអាយ៉ាតូឡាខាមេនីតាំងពីខែកក្កដាឆ្នាំ២០១៥ ថាអ៊ីរ៉ង់មានគម្រោងអភិវឌ្ឍកម្មវិធីមីស៊ីលបាលីស្ទិកដ្រូននិងការពង្រឹងសមត្ថភាពធ្វើសង្គ្រាមតាមអ៊ីនធឺណិតសំឡេងបោះឆ្នោតអនុម័តគាំទ្រថវិកាថ្ងៃនេះបានផ្ដល់កម្លាំងយ៉ាងខ្លាំងដល់អ្នកទទួលខុសត្រូវផ្នែកយោធារបស់ប្រទេសដល់ទាហានជាតិដល់ឆ្មាំបដិវត្តន៍និងក្រសួងការពារជាតិដែលធ្លាប់តែរំពឹងលើថវិកាត្រឹមតែ២%ពីមុនមក ក៏ប៉ុន្តែអ៊ីរ៉ង់អាចនឹងបញ្ឆេះឲ្យមានសម្ពាធតានតឹងជាមួយនឹងក្រុមប្រទេសលោកខាងលិចដែលទើបនឹងរិះគន់សាមសើមការធ្វើតេស្តបាញ់សាកល្បងមីស៊ីលបាលីស្ទិកអ៊ីរ៉ង់ថាជាការរំលោភលើសេចក្តីសម្រេចចិត្តរបស់អង្គការសហប្រជាជាតិអនុម័តការពីឆ្នាំទៅថ្វីបើរដ្ឋាភិបាលអាមេរិករបស់លោកអូបាម៉ាបានចាត់ទុកការបាញ់សាកល្បងមីស៊ីលនោះថាមិនផ្ទុយនឹងកិច្ចព្រមព្រៀងនុយក្លេអ៊ែររវាងអ៊ីរ៉ង់និងមហាអំណ
ក្រៅពីការបាញ់មីស៊ីលអ៊ីរ៉ង់គឺជាការកំញាញ់អ៊ីស្រាអែលសហភាពអឺរ៉ុបនិងជាការព្រមានចងវាប្រហារលើសហរដ្ឋអាមេរិកនៅថ្ងៃណាមួយដូច្នេះលោកដូណាល់ត្រាំបានសន្យារួចហើយនៅក្នុងពេលឃោសនាថានឹងធ្វើជារនាំងខ្ទប់ការអភិវឌ្ឍកម្មវិធីមីស៊ីលអ៊ីរ៉ង់និងមិនអនុញ្ញាតឲ្យអ៊ីរ៉ង់ធ្វើសកម្មភាពបែបនេះបានកើតមានជាថ្មីទៀតឡើយ អគ្គលេខាធិការអង្គការសហប្រជាជាតិថ្មីលោកអានតូនីញូហ្គូទេរេសនៅថ្ងៃអង្គារនេះនឹងថ្លែងសន្ទរកថាលើកដំបូងរបស់លោកទៅកាន់ក្រុមប្រឹក្សាសន្តិសុខនៅក្នុងកិច្ចខិតខំប្រឹងប្រែងពង្រឹងការទូតលោកហ្គូទេរេសបានជួលកាន់តំណែងជំនួសលោកបានគីមុនកាលពីថ្ងៃទី1មករាដោយសន្យាថានឹងធ្វើយ៉ាងណាដោះស្រាយវិបត្តិសកលលោករួមទាំងការសម្លាប់រង្គៀលនៅក្នុងប្រទេសស៊ីរីនិងសង្គ្រាមបង្ហូរឈាមនៅស៊ូដង់ខាងត្បូងផងដែរ ដែលកាលពីថ្ងៃអាទិត្យមករាកន្លងទៅប្រទេសកូរ៉េខាងជើងបានអះអាងថាប្រទេសខ្លួនបានត្រៀមជាស្រេចដើម្បីធ្វើការបាញ់សាកល្បងគ្រាប់មីស៊ីលអន្តរជាតិមួយគ្រាប់នៅគ្រប់ពេលនិងគ្រប់ទីកន្លែងទៅតាមការកំណត់របស់ប្រមុខដឹកនាំកូរ៉េខាងជើងលោកគីមចុងអុននៃបណ្ដាដាជួនព័ត៌មានពីស្ដា กระทรวงการต่างประเทศกรมการจีนเตือนอาอังเบียทากุริคังจีนบันเตรียมจีสระดัมเบิลทัวร์กับบังซาลบองมิสิลออนดาทิปมวยเตือนตามการกำหนดตัวดาวโรบอตที่เป็นเจ้าการจอนคูโรบอกุริคังจีนการปิดไงที่มวยแมกกาโมนโลกกึมจงอุนบันประกาศว่ากุริคังจีนบันเตรียมจีสระดัมเบิลทัวร์กับบังซาลบองมิสิลออนดาทิปมวยกุรุมลึกถ้ากุริคังจีนกำปองทัดในกรมต้นกำโรบอองกาสะประเทศจีนตั้งปีชั่งปีปอมประมวยโดยซาไต้กุริคังจีนบันบังซาลบองอาวุธนิวเคลียร์นั่งครบมิสิลออนดาทิป องค์การสหประชาชาติบรรลุตุนกรรมวันไทม์เทียตเลอร์กอริคังเจิงบันบังซาลบองอาวุธนิวเคลียร์ดอสำคัญมัมพอดมุ้ยกาปิดไงที่ประมูลกันยามุนกรมเนตจุมเนียนวิ้งบันเวียดมลายถาเบอร์ซึ่งที่กอริคังเจิงปัจจัยเตรียมจีสระในโครงการบังซาลบองวิสิลออนดาทริปได้เกี่ยวกับการจีบิซองอังกฤษถา
ICBM ក្តីក៏គោលខាងជើងត្រូវប្រើពេលវេលាច្រើនឆ្នាំខាងមកទៀតដើម្បីកែលម្អមីស៊ីលរបស់ខ្លួនឲ្យកាន់តែប្រសិទ្ធភាពខ្លាំងថែមទៀតចំពោះសរុបអាមេរិកបើសិនជារកគោលខាងជើងពិតជាបានផលិតបាននៅក្របមីស៊ីលធុនខ្លាំងក្លាបែបនេះមែននោះវាអាចនឹងគម្រាមតទ្វីបអាមេរិកខាងជើងដែលស្ថិតនៅចម្ងាយតែ 9.5 กิโลเมตรប៉ុន្តែមីស៊ីលខ្លះៗអាចនឹងបានបាញ់ចម្ងាយរហូតដល់10,000គីឡូម៉ែត្រឯណោះចំណែកលោកអេសតុនខាធើរដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកវិញបានគូបញ្ជាក់ថាកម្មវិធីនុយក្លេអ៊ែរបស់កូរ៉េខាងជើងអាចនឹងបង្កនឹងការគំរាមកំហែងដល់ធនធានធម៌មួយដល់សន្តិសុខជាតិអាមេរិកក៏ប៉ុន្តែ សារដ្ឋអាមេរិកបានត្រៀមការពារតាមផ្លូវអាកាសជាសាច់ឆៃដែរដើម្បីធ្វើការវាយប្រហារប្រឆាំងតបតនឹងការបាញ់គ្រាប់មីស៊ីលរបស់កូរ៉េខាងជើងណាមួយមកលើទឹកដីអាមេរិកឬមួយក៏នៅលើទឹកដីរបស់ប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិក យុវជនកាណាដាម្នាក់ដែលមានបំណងចង់ចូលរួមជាមួយនឹងក្រុមអង្គការរដ្ឋអ៊ីស្លាមនិងប៉ុនប៉ងវាប្រហារអគាររដ្ឋាភិបាលត្រូវបានកាត់ទោសនៅថ្ងៃច័ន្ទដោយឃុំខ្លួននៅក្នុងផ្ទះរយៈពេល 6 ខែនិងព្យួរទោសរយៈពេល 2 ឆ្នាំបើតាមព្រះរាជអញ្ញាថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មានបារាំងនៅថ្ងៃអង្គារនេះយុវជនដល់ 17 ឆ្នាំរូបនេះនឹងត្រូវរស់នៅជាមួយនឹងជីដូនជីតាដោយមានបំពាក់ខ្សែដៃអេឡិចត្រូន
នឹងចរចាជាមួយនឹងរដ្ឋាភិបាលរបស់ប្រធានាធិបតីជាប់ឆ្នោតថ្មីរបស់អាមេរិកដូណាល់ត្រាំដោយគ្មានការភ័យខ្លាចនោះទេប្រធានាធិបតីលោកអេរីកេបេណាណេតូបាននាំអតីតរដ្ឋមន្ត្រីហេរ៉ាញ់វត្ថុលោកលូវីសវីដេការីត្រឡប់ទៅគណៈរដ្ឋមន្ត្រីរបស់លោកវិញកាលពីសប្តាហ៍មុនដើម្បីស្វែងរកការស្ថាបនាទំនាក់ទំនងជាមួយនឹងលោកដូណាល់ត្រាំជាពិសេសទៅលើផ្នែកពាណិជ្ជកម្ម គណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីដែលឋិតនៅក្នុងស្ថានភាពនិរទេសខ្លួននៅឯក្រៅប្រទេសកាលពីថ្ងៃអាទិត្យបានបញ្ចេញសារលិខិតមួយច្បាប់ប្រាប់អ្នកសារព័ត៌មានដែលសារនោះមានខ្លឹមសារតាក់ទងទៅនឹងការស្នើសុំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យលោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិចេញសេចក្តីថ្លែងការណ៍តែម្នាក់ឯងថ្កោលទោសអ្នកដែលជាប្រមាថក្រុមគ្រួសាររបស់លោកហ៊ុនសែនអ្នកតាមដាននយោបាយនៅកម្
phần. Tam rịa khlâm xa này xa ní, lục xâm răng xí, bàn lực lang thả, cứ chi cùng rộng đại lục hôn sáng, tựa tài riêng chồng thamay này bần tọa bị lục cầm xuất khá, bàn xô xê lịch khách rư sức đầy thay anh cá, rồi hỏi, lục hôn sáng nâng chùm rung ao thân hạ đất nòm, cả nạp bạc xong cổ chiệt mùi rư bì nế, đại quát tinh bàn, ao chênh mộc mùa bằng cách lục xâm răng xí mà đoàn vĩnh. Thân lục xâm răng xí bà nì dì mùa bằng cách cồng cổ xa lục hôn sáng, bất mẹn, nực nông cách bởi chung nà mối cần lòng mốc rồi bỏ cả nạp bạc xong cổ chiệt. Khnông này ní, lục xâm răng xí ai đừng thà cư chì dột ra xa bằng đánh lục bì chua cả nạp bạc xong cổ chiệt. Có phần tài lục xong ấy sàn nẹ nòm bìa cả nạp bạc bởi chung con bởi chía bàn hào xa đại lục xâm răng xí bắt đo đo nẹ xa rồi bỏ ra miến, thà chìa rừng bỏ đất. Xa nắng cư chìa ca bắt đất rồi bỏ xâm răng xí thế của lấy gót ọt ấy bị tài hỏi chẳng thế gót nâng hộp xong mà nhá. มียางเตี้ยคือกดจ้องไปเนี่ยมาในซาทินาชวนเอาจับอารมณ์ลือกลัดเดือนนี้เวลามันจะมาเจริญพัฒน์ในกลองเตอร์เมียนกาพัฒน์จราณะโดยเจอกลองเตอร์ยึดกลบเรือเท้าอียูกับมวยไอ้บุญโดยสามสิบเลียนดอลลาร์จะเปลี่ยนความชั่งน้ำแต่นั้นซ้อมแรงซีบไซต์ตัวรุ่นไอ้นั้นถอดยาโลโก้อียูไปมุกน้องให้มองตัดตัดตามเฟซบุ๊กท่าอียูกับจำนวนแต่อันนั้นเวทีพอต่างมวย จะแสดงแต่อาจจะยืนไว้ทำลายบ้านภาษาในมันไม่จะทราบปฏิสาปฏิสนาน้อยเนี่ยแต่ปฏิสนาเองเนี่ยแต่ข้อตั้งเฟซบุ๊กเป็นสูงไอ้ยังทำไม่ถูกคณะปะดามีนอาสนะในขนมรอดสเพียจังปีคือคณะปะประชิดชนกองไปเชียร์นั่งคณะปะส่งโครเชียร์กรงนึงจูบจุเจคเนียตามระยะวัปปะทอสันตเนียในจงสัปดาห์นี้เอาขี้เชียร์ทางคณะปะจังปีนั่งอาจจะเจคเนียในประเทศอเมริกาเซซอล บรรทบปีเมียนการเลือกเลนโตลูกกำศขากาปีขาธนูตาซาได้ลบซำรังสีบรรเจงเหนือไปนี้หนึ่งเจ้าอติปอลตะดอลกาจอจาคเนียอย่างนานุลูกโซจันท้าเนี่ยวิเทียนนโยบายกองบิเชียก่อนสมกอลจุกกาปเชงไอกระสานี่เข้มกระทาเวเชีย
ហើយក៏ជាចំណែកមួយដែលអាចបង្កើតនៅអារិភាពដែលនាំឲ្យអាចរៀងស្ទះឬក៏មិនបកលក្ខណៈងាយស្រួលនោះទេក្នុងដំណើរការនៃការចរចាឬក៏ជួបគ្នារវាងតំណាងរដ្ឋបាលទាំងពីរចំចង់វាអាចជាអតិពលទៅដល់ដំណើរការវប្បធម៌សន្តិនិកដែលអាចធ្វើឲ្យ ទីគីទាំងអស់ហ្នឹងมันអាចឈានទៅរកការជឿជាក់គ្នាទាំងស្រុងបានដោយសារតែយើងឃើញហើយនៅកម្ពុជាយើងមានទាន់មានអនុយោបាយដែលប្រើប្រាស់នៅវប្បធម៌នយោបាយដែលជាសត្វតែពីណាលោកបណ្ឌិតកិនភៀសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយ មួយយើងត្រូវពិនិត្យថាតើខ្លឹមសារលក្ខណៈនៃការទំនាក់ទំនងនយោបាយហ្នឹងតើវាជារឿងពិតឬក៏ជាជាយុទ្ធសាស្ត្រនយោបាយរបស់គណៈបកណាមួយហើយទីពីរ បើសិនជាជាប្រសាទរបស់ខាងណាក៏ដោយតែកជនវាអាចមានការប៉ះពាល់ទៅដល់ការសន្ទនាគ្នាដែលយើងនិយាយថាសន្ទនាដោយស្មោះត្រង់សន្ទនាដោយមិនមានលំដាច់ដាក់គ្នាអញ្ចឹងទេយើងត្រូវពិនិត្យថាតើហ្នឹងជាអ្នកណាដែលជាអ្នករៀបចំបើយើងគិតថាយើងត្រូវពិនិត្យដំណឹងមិនមែនទេព្រោះបើសិនជាមានការរៀបចំគឺគេមានរបៀបវារៈខាងក្រោយខ្នងហ្នឹង លោកសូចន្ទាបានលើកឡើងពីបទពិសោធន៍នយោបាយកម្ពុជាដែលធ្លាប់កើតមានកន្លងមកនិងបានលើកយកគណៈបកហ្វុនស៊ិនពេជ្រជាឧទាហរណ៍ យើងឃើញថានៅកម្ពុជាយើងឃើញមានការប្រាត់ប្រាស់នៅលបែងនយោបាយនៃការបំបែកបំផាក់ដោយការលើកឡើងរបស់លោកសមរង្ស៊ីហ្នឹងតាំងពីយូរលង់ណាស់មកហើយយើងឃើញបទពិសោធន៍ជាក់ស្ដែងនៃគណៈបកហ្វុនស៊ិនពេជ្រជាដើមរងការបំបែករងការបំផ្លាញនៅតាមទីនេះគឺពុំមានអសនៈតទៀតទេអញ្ចឹងអ្វីដែលខ្ញុំចង់ឃើញនោះខ្ញុំគិតថា គណៈបកអនុបាយមួយมันគួរណាបដោតការយកចិត្តទុកដាក់ទៅលើចិត្តសាស្ត្របំបែករបស់គណៈបកណាមួយដែលមានអំណាចឬក៏ជាយុទ្ធសាស្ត្រនយោបាយបំបែកនោះទេតែគួរបដោតទៅលើការពង្រឹងឯកភាពផ្ទៃក្នុងពង្រឹងការជឿជាក់ជំនឿជាក់គ្នាទៅវិញទៅមកដើម្បីគណៈបកខ្លួនមានកម្លាំងខ្លាំងគ្រប់គ្រាន់ដើម្បីគួរប្រជែងយកជ័យជំនះនោះទើបជាដំណោះស្រាយល្អហើយជាគណៈបកមួយដែលរឹងមាំតទៅបាទ តើតោងតឹងថាការបញ្ចេញសារបែបនេះប៉ះពាល់ទៅដល់ការជជែកគ្នារវាងគណៈបកទាំងពីរឬយ៉ាងណានោះលោកសុកអេសានបញ្ជាក់យើងចង់ដល់យើងអាចថាបានដែរបាទពីព្រោះឥឡូវកន្លងទៅគាត់មូលកាច់ថាសម្ដេចតែជួចក្រឡាឲ្យអាដាមកឹមសខាដេញសំរងស៊ីចេញពីគណៈបកហើយតអត់ធ្វើទៅវាទៅជារឿងអត់ប្រសើរអ្នកដែលជាប់ទោសណានេះជាអានេះជាលេសរបស់សំរងស៊ីទេ ឥឡូវភ័យខ្លួនហើយវាអត់ទូរទីពីប្រធានក្រុមភាសាទូរទីស្អីដែលឆ្នាក់ស្មារតីនយោបាយរដ្ឋមន្ត្រីហើយឥឡូវនៅតែមួយទៀតចុងក្រោយទៀតដែលលោកមានចុងក្រោយគឺតែងចេញពីគណៈបកនឹងហើយតែតែងចេញក៏ធ្វើប្រធានគណៈបកហើយទីចាប់បានហើយជីវិតនយោបាយហើយនៅបានមេគណៈបកហ្នឹងគ្រាន់អួតខ្លាំងលោកបណ្ឌិតកិនភាចាប់អារម្មណ៍ពីភាពស្មោះត្រង់នៃវប្បធម៌សន្តានាអាចនឹងត្រូវបានប៉ះពាល់ដោយយុទ្ធសាស្ត្រនយោបាយ ជាពិសោធន៍យើងឃើញថាជាទូទៅគឺគេតែងតែរៀបជាឆាកជាយុទ្ធសាស្ត្រមុនគឺតែងតែមានជានិច្ចកាលគឺអ្នកនយោបាយឆ្នៃយើងគឺតែងធ្វើរៀបនឹងគឺថាខ្ញុំអាចនិយាយថាវាមិនទាន់មានវប្បធម៌ចាក់ទុំឬក៏មិនទាន់ថាស្អាតស្អំក្នុងនយោបាយ ជាការពិតបាទបើយើងអត់ស្មោះត្រង់ទេគឺសន្តិភាពនឹងបានព្រមជាធ្វើឲ្យល្អមើលទេវាអត់បានប្រយោជន៍ទេសញ្ញាប្រជាជនសម្រាប់ជាតិទេព្រោះដើម្បីតែអំណាចរបស់អ្នកនយោបាយទេលោកសូចន្ទាបន្ថែមស្ថានភាពនយោបាយការប្រកួតប្រជែងនយោបាយនៅកម្ពុជាអ្នកនយោបាយក្របខ័ណ្ឌនីមួយៗហាក់ដូចជាមិនទាន់ប្រើប្រាស់នៅវប្បធម៌នយោបាយបែបជាធិបតេយ្យគឺការស្មោះត្រង់ ជាមួយគ្នាហើយហ៊ានប្រកួតប្រជែងគ្នាដោយឈលលើគោលការណ៍ស្មោះត្រង់បែបជាតិបតៃនោះទេក៏ប៉ុន្តែគណៈបកមួយមួយហាក់ដូចជាឈាមប្រើប្រាស់ឬក៏ប្រកាសនៅលបែងនយោបាយមួយចំនួនដើម្បីចំណេញដៃគូរបស់នយោបាយអញ្ចឹងហើយដែលធ្វើឲ្យអ្នកនយោបាយនៅកម្ពុជានឹងមិនអាចស្វែងរកការទុកចិត្តការជឿជាក់គ្នាទៅវិញទៅមកបានទេ ខណៈដែលមន្ត្រីនិងអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិមិនមានយោបល់យ៉ាងណាដោយអះអាងថាមិនទាន់បានទទួលខ្លឹមសារនៃសារលិខិតនៅឡើយនោះជាថ្មីម្ដងទៀតលោកសុកអេសានអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចថាជាការប្រកាសមុនរបស់ថ្នាក់ដឹកនាំគណៈបកប្រឆាំងគឺលោកសំរងស៊ី
សូមបញ្ជាក់ថាការពីថ្ងៃទី5មករាឆ្នាំ 2017លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានផ្ញើលិខិតមួយច្បាប់ទៅកាន់លោកឧបនាយករដ្ឋមន្ត្រីសខេងតំណាងឲ្យភាគីគណៈបកប្រជាជនកម្ពុជាដើម្បីកំណត់ការជួបជជែកគ្នាលើបញ្ហាដែលនៅសេសសល់ការស្នើសុំនេះត្រូវបានឆ្លើយតបវិញដោយវិជ្ជមាន ពីលោកសខេងដោយការជួបចរចាគ្នារវាងគណៈបកទាំងពីរនិងត្រូវធ្វើឡើងក្រោយថ្ងៃទី11ខែមករាខាងមុខតួយ៉ាងណាគេមិនទាន់ដឹងថាការលើកឡើងរបស់មេបកសង្គ្រោះជាតិលោកសំរងស៊ីដែលកំពុងនៅក្រៅប្រទេសនៅពេលនេះនឹងអាចប៉ះពាល់ដល់ការកំណត់ការចរចាគ្នាឬយ៉ាងណានៅឡើយទេកម្មវិធីនេះសហការអបឋមដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសកលវិទ្យាល័យឯកទេសនៃកម្ពុ
រួមទាំងការធ្វើអត្តសញ្ញាណប័ណ្ណគឺមិនយកប្រាក់កម្រៃទៀតទេពលរដ្ឋនឹងមិនតម្រូវឲ្យបង់លុយទៀតឡើយដើម្បីទទួលបានលិខិតស្នាមទាំងនេះពីព្រោះវាគឺជាបន្ទុករបស់រដ្ឋមានន័យថារដ្ឋជាអ្នកចេញថ្លៃឲ្យក៏ប៉ុន្តែគោលការណ៍នេះអាចនឹងគ្មានប្រសិទ្ធភាពប្រសិនបើគ្មានការកែប្រែផ្នែកគំនិតរបស់ប្រជាពលរដ្ឋនិងបើគ្មានការកែប្រែទម្លាប់ធ្វើការងារមិនល្អខ្លះរបស់អ្នករាជការសូមអញ្ជើញស្ដាប់ហេងឧត្តម តាំងតែពីឆ្នាំ2022ឆ្នាំ2018នឹងតាំងតែពីបាត់បង់កៅអីចំនួនបានខំប្រឹងប្រែងកែទម្រង់រិះរកចំណុចអសកម្មនានាដើម្បីកែសម្រួលពិសេសគឺរកកន្លែងណាដែលតាក់ទងជិតស្និទ្ធបំផុតទៅនឹងតម្រូវការនៅក្នុងជីវភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋ ជាក់ស្ដែងភ្លាមៗក្រោយការរៀបចំរដ្ឋាភិបាលអាណត្តិទី5រួចមកអញ្ញាធិបបានប្រកាសមិនយកលុយចំពោះការធ្វើដំណើរឆ្លងកាត់ផ្លូវមួយចំនួនដែលកសាងដោយឯកជនហើយរដ្ឋសុខចិត្តទទួលចេញថ្លៃខាតឲ្យឯកជនរដ្ឋក៏ជួយសម្រួលករណីម៉ូតូឡានរອບតាំងពីបានបើកបរគ្មានបានបើកបរក៏អាចបើកម៉ូតូបានឲ្យតែមានអត្តសញ្ញាណប័ណ្ណយានយន្តសង្កត់ស្ដាំក៏នៅតែបន្តប្រើបានហើយថ្លៃប្រេងសាំង ក៏ធ្លាក់ចុះនឹងនៅតែបន្តមិនឡើងថ្លៃខ្ពស់ពេកការដោះស្រាយជួយសម្រួលករណីទាំងនេះគឺត្រូវចំនឹងរឿងឆ្នាំបាយនិងជីវភាពរបស់ប្រជាពលរដ្ឋបានច្រើនហើយថែមទាំងការសម្រេចមិនយកកម្រៃលុយចំពោះការធ្វើលិខិតអត្រានុកូលដ្ឋានសំបុត្រស្នាក់នៅនិងអត្តសញ្ញាណប័ណ្ណនៅពេលនេះទៀតគឺកាន់តែត្រូវចំចំណុចចាំបាច់ដែលជាតម្រូវការប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋថែមទៀត ត្បិតថាការធ្វើលិខិតអត្រានុកូលដ្ឋានគឺនៅជាប់ទៅនឹងប្រជាពលរដ្ឋជារៀងរាល់ថ្ងៃតាំងតែពីថ្ងៃកើតរៀបអាពាហ៍ពិពាហ៍មានគ្រួសារនិងទទួលមរណភាពការមិនយកលុយសម្រាប់ការធ្វើលិខិតបញ្ជាក់ទាំងនេះនិងការមិនយកកម្រៃសម្រាប់ការធ្វើលិខិតស្នាក់នៅរួមទាំងការធ្វើអត្តសញ្ញាណប័ណ្ណគឺសុទ្ធតែជាចំណុចដែលប្រជាពលរដ្ឋក្រីក្រជាច្រើនអបអរសាទរក៏ប៉ុន្តែបើគេសង្កេតឲ្យស៊ីជម្រៅមែនទែនការអនុវត្តគោលការណ
ទី1គឺរបៀបបែបបទធ្វើការងាររបស់មន្ត្រីរាជការថ្នាក់ក្រោមជាតិដែលអសកម្មនិងទម្លាប់ស៊ីលុយទី2ផ្នត់គំនិតនិងទម្លាប់រស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋខ្លួនឯងដែលទម្លាប់ជូនសកុនឬថ្លៃទឹកបិចហើយទី3គឺចំណូលពន្ធអាករសម្រាប់រដ្ឋ ចំណុចទាំងបីនេះគឺអាចនឹងជាបញ្ហាប្រឈមចំពោះគណនាយទម្រង់ថ្នាក់ក្រោមជាតិដែលបានដាក់ចេញនិងទើបតែបំរុងដាក់ចេញថែមទៀតនេះព្រោះថាទី1បើទោះបីជាមានការណែនាំនិងការប្រកាសថាមិនយកកម្រៃក៏ដោយចុះក៏ប៉ុន្តែមន្ត្រីថ្នាក់ក្រោមគឺមានទម្លាប់ចាស់ស្រាច់មកហើយរឿងយកថ្លៃទឹកតែឬថ្លៃទឹកបិចនោះជាក់ស្ដែងពលរដ្ឋខ្មែរជាទូទៅតែងតែកត់សម្គាល់ជារៀងរាល់ថ្ងៃពីភាពស្ពឹកស្រពន់របស់មន្ត្រីរាជការមួយចំនួនន
ប៉ុន្តែបើមានលុយថ្លៃទឹកតែឬថ្លៃទឹកបិទខ្លះទើបការងារនោះវាអាចដើរទៅលឿននិងអាចទៅរលូនឆាប់បានគឺដោយតែពាក្យតែគេតែងតែនិយាយនិងសឹងតែមិនត្រីខ្លះធ្លាប់ពូលសឹកមាត់ខ្លួនឯងរួចមកហើយថាគេមិនអាចប្រើគោដោយមិនឲ្យស៊ីស្មៅបាននោះឡើយនេះគឺជាទម្លាប់អាក្រក់អសកម្មមួយដែលជាប់ដុសស្លាយយូរណាស់មកហើយចំពោះមន្ត្រីរដ្ឋបាលថ្នាក់ក្រោមជាតិ ទីពីរប្រជាពលរដ្ឋខ្មែរខ្លួនឯងតែងតែប្រកាន់ភ្នត់គំនិតជូនសកុនបើទោះបីជាអ្នកខ្លះដឹងហើយថាមន្ត្រីរាជការសាធារណៈគឺជាអ្នកធ្វើកិច្ចការបម្រើប្រជាពលរដ្ឋបម្រើមហាជនក៏ដោយចុះទន្ទឹមនេះពួកគេនៅតែជឿជាក់ថាទោះតែមានលុយដែលវាជាប្រេងរំអិលស័ក្តិសិទ្ធិទើបម៉ាស៊ីនការងាររដ្ឋអាចដំណើរការទៅបានល្អនិងលឿនរហ័ស ដូច្នេះបើពលរដ្ឋចង់បានឯកសារបញ្ជីលិខិតស្នាមរបស់ខ្លួនឆាប់ធ្វើរួចនិងឆាប់បានប្រើគឺទាល់តែជូនសកុនខ្លះតាមទម្លាប់ទៅនេះគឺជាទម្លាប់មិនល្អមួយរបស់ប្រជាពលរដ្ឋដែលត្រូវជីកគាស់រំលើងតែបើចង់លុបបំបាត់គឺទាល់តែលុបបំបាត់ទម្លាប់និងរបៀបធ្វើការងាររបស់មន្ត្រីខ្លះៗផងដែរចំណុចទី3ការមិនយកកម្រៃចំពោះការធ្វើលិខិតអត្រានុកូលដ្ឋាន គឺវាអាចនឹងបាត់បង់ប្រាក់ចំណូលខ្លះបើទោះបីជាមិនតិចក៏ច្រើនណាស់ដែរដែលនេះនឹងកាន់តែធ្លាក់បន្ទុកសម្រាប់រដ្ឋថែមទៀតខណៈដែលរដ្ឋខ្មែរកំពុងតែក្រស្រាប់ផងទោះបីជាយ៉ាងណាក៏ដោយចុះការប្រកាសមិនយកប្រាក់កម្រៃសម្រាប់ការធ្វើលិខិតស្នាមផ្សេងៗចំពោះប្រជាពលរដ្ឋនៅពេលនេះគឺជារឿងល្អសម្រាប់ជួយសម្រាលបន្ទុកភាពលំបាករបស់ប្រជាពលរដ្ឋក្រីក្រជាទូទៅតែវាអាចទទួលជោគជ័យទៅបាន គឺទាល់តែផ្នត់គំនិតនិងទម្លាប់ការងាររបស់ប្រជាពលរដ្ឋនិងរបស់មន្ត្រីរាជការមានការផ្លាស់ប្ដូរជាមុនសិនវិសោធនកម្មរដ្ឋធម្មនុញ្ញទូគីកំពុងធ្វើឲ្យគេចាប់អារម្មណ៍ជាខ្លាំងបន្ទាប់ពីត្រូវបានអនុម័តដោយគណៈកម្មការសភាកាលពីថ្ងៃទី30ធ្នូគម្រោងនេះកំពុងត្រូវបានជជែកដេញដោលដោយសភាទូគីកាលពីថ្ងៃច័ន្ទម្សិលមិញបន្ទាប់មកទៀតការបោះឆ្នោតប្រជាមតិមួយនឹងត្រូវរៀបចំនៅរវាងខែមីនានិងដើម្បីឲ្យប្រជ
ដែលប្រជានីយធិបតេយ្យក្តោបក្តាប់អំណាចសឹងតែម្នាក់ឯងហើយជាងនេះទៅទៀតវានឹងអាចបាក់លទ្ធភាពឲ្យលោកអេដូកានប្រធានាធិបតីទូគីនៅពេលបច្ចុប្បន្នអាចកាន់តំណែងនេះរហូតដល់ឆ្នាំ2029យើងស្ដាប់បានអន្តរកម្មរបស់ម៉ងពិសី ឆ្នាំ2016ជាឆ្នាំដែលទូគីល្បីខ្លាំងបំផុតភាពល្បីល្បាញនេះបានមកដោយសារមនុស្សម្នាក់គត់គឺលោកអេដូវ៉ាន់ប្រធានាធិបតីរបស់ទូគីអន្តរាគមន៍យោធាទូគីនៅស៊ីរីដែលមានរូបភាពដើម្បីជាការបង្អាក់ជោគជ័យរបស់ក្រុមជនជាតិគឺកជាជាងការបង្ក្រាបក្រុមជីហារង្ការរ៉ៃស្លាមនោះត្រូវបានមតិអន្តរជាតិរិះគន់ជាខ្លាំងល្បីម្យ៉ាងទៀតដោយសារលោកអេដូវ៉ាន់ហ៊ានវាយស្មើជាមួយសហភាពអឺរ៉ុបដែលបានគំរាមជាច្រើនលើកច្រ
ខែកក្កដាឆ្នាំ 2016លោកអែលដូវ៉ាន់បានប្រើគ្រប់មធ្យោបាយដើម្បីរំលើងឫសគល់នៃបណ្ដាញចលនានយោបាយដែលមាននានាការមិនស្របនឹងលោក ក្រោមស្លាកថាដាក់ប្រទេសក្នុងភាពអាសន្នរដ្ឋាភិបាលទូគីបានអនុវត្តច្បាប់អាញាសិទ្ធដោយបានធ្វើការចាប់ខ្លួនមនុស្សឆៃឆេរឹបអូសនិងដកហូតដំណែងដោយមិនចាំបាច់មានហេតុផលឬក៏សាលដីកាពីតុលាការនោះទេប៉ុន្មានខែមកនេះមិនមានថ្ងៃណាមួយដែលគ្មានការចាប់ខ្លួនមនុស្សដាក់ឃុំឬក៏ឆៃឆេរផ្ទះសម្បែងឡើយមនុស្សប្រមាណជា 40 ត្រីរដ្ឋការគ្រប់វិស័យជាច្រើនប៉ុនអ្នកដែលត្រូវបានគេដកហូតពីដំណែងដោយគ្រាន់តែសង្ស័យថាមាននានាការប្រឆាំងនឹងរដ្ឋាភិបាលស្ថាប័នព័ត៌មានកាសែតវិទ្យុទូរទស្សន៍ប្រមាណជា160នឹងសមាគមប្រមាណជា500ត្រូវបានរដ្ឋាភិបាលទូគីបញ្ជាឲ្យបិទទ្វារទាំងនេះគឺជាសកម្មភាពត្រុសត្រុសរបស់រដ្ឋាភិបាលទូគីក្រោមការបង្គាប់បញ្ជារដ្ឋាភិបាលពីបរោះខ្លាំងគឺរូបលោកអែរដូវ៉ាន់មិនត្រឹមតែប៉ុណ្ណោះលោកអែរដូវ៉
ដោយហេតុនេះហើយទើបលោកអាដូហ្គានបានលើកគម្រោងធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញទូគីដើម្បីរឹតបន្តឹងទូនីតិរបស់ប្រធានាធិបតីឲ្យកាន់តែខ្លាំងជាងមុន
រដ្ឋធម្មនុញ្ញទូគីបច្ចុប្បន្នត្រូវបានតាក់តែងឡើងនៅឆ្នាំ 1980ក្រោយការធ្វើរដ្ឋប្រហារយោធា ទូគីជាសាធារណរដ្ឋអាស្រ័យរដ្ឋធម្មនុញ្ញតំណែងប្រធានាធិបតីគឺគ្រាន់តែជានិមិត្តរូបហើយអំណាចគ្រប់គ្រងរដ្ឋាភិបាលមួយផ្នែកធំស្ថិតនៅក្នុងដៃរបស់នាយករដ្ឋមន្ត្រីយោងតាមរដ្ឋធម្មនុញ្ញបច្ចុប្បន្ននេះប្រធានាធិបតីមិនអាចអនុវត្តទូនីតិក្នុងនាមតំណាងឲ្យគណៈបកនយោបាយរបស់ខ្លួនទេតែត្រូវអនុលោមទៅតាមផលប្រយោជន៍ជាតិរួមពលគឺគោរពការបង្រួបបង្រួមជាតិពីគ្រប់គណៈបកនយោបាយទាំងអស់ ផ្ទុយទៅវិញគម្រោងវិសោធនកម្មរដ្ឋធម្មនុញ្ញថ្មីដែលលោករ៉ាឌូវ៉ាន់ចង់បាននេះនឹងផ្ដល់អំណាចច្រើនបន្ថែមទៅប្រធានាធិបតីដូចជាប្រធានាធិបតីអាចតែងតាំងឬដកហូតតំណែងរដ្ឋមន្ត្រីបានដោយអត្តនោម័តតំណែងនាយករដ្ឋមន្ត្រីនឹងត្រូវលុបចោលដោយជំនួសមកវិញដោយតំណែងអនុប្រធានាធិបតីជាច្រើនអ្នកកម្លាំងទម្រង់ថ្មីនេះក៏មានកំណត់ផងដែរថា ប្រធានាធិបតីអាចចេញក្រឹត្យច្បាប់ដោយមិនចាំបាច់ឆ្លងកាត់រដ្ឋសភាទេមានន័យថាជាមួយនឹងរដ្ឋធម្មនុញ្ញថ្មីនេះដែលលោកអេដូកានចង់បានគឺនឹងនាំទូគីឲ្យក្លាយទៅជារបបប្រធានាធិបតីអាយុពេញវ័យអាចបោះឆ្នោតបាននឹងទម្លាក់ពី23ឆ្នាំមកនៅត្រឹម15ឆ្នាំក្រៅពីនេះគេមានគម្រោងបន្ថែមចំនួនសមាជិកសភាពី650នាក់ឲ្យបានដល់ចំនួន600នាក់ តែយ៉ាងណាចំណុចមួយដែលមានលក្ខណៈជាទណ្ឌកម្មដល់តំណែងប្រធានាធិបតីគឺរដ្ឋធម្មនុញ្ញថ្មីមានកំណត់ពីនីតិវិធីទម្លាក់ប្រធានាធិបតីចេញពីតំណែងបើសិនជាមានសមាជិកសភា367នាក់យល់ព្រមនីតិវិធីនេះនឹងត្រូវបញ្ជូនទៅកាន់តុលាការកំពូល ចំណុចមួយទៀតកាន់តែតេទាញចំណាប់អារម្មណ៍គឺវិសោធនកម្មនេះនឹងកំណត់ធ្វើការបោះឆ្នោតពីប្រមុខគ្រានៅឆ្នាំ2019ខាងមុខគឺការបោះឆ្នោតសភានិងការបោះឆ្នោតប្រធានាធិបតីហើយចាប់ពីឆ្នាំ2019តទៅជាមួយនឹងរដ្ឋធម្មនុញ្ញថ្មីគឺប្រធានាធិបតីអាចកាន់តំណែងបានពីរអាណត្តិដោយមួយអាណត្តិមាន5ឆ្នាំដូច្នេះមានន័យថាអ្វីៗនឹងចាប់ផ្ដើមរាប់សារជាថ្មីពូលគឺលោកអេដូវ៉ាន់អាចឈរឈ្មោះធ្វើប្រធានាធិបតីបានពីរដងទៀត ព្រោះអាណត្តិកន្លងមកនៅក្នុងរដ្ឋធម្មនុញ្ញចាស់គឺគេមិនរាប់ទេមានន័យថាលោកអេដូវ៉ាន់អាចនឹងអង្គុយលើកៅអីប្រធានាធិបតីទួគីបានដល់ឆ្នាំ2025គម្រោងធ្វើវិសោធនកម្មនេះកំពុងតែត្រូវជជែកដេញដោលនៅក្នុងសភាចាប់ពីពេលនេះទៅតាមការចុះផ្សាយរបស់កាសែតទួគីរដ្ឋសភាមានពេល2សប្តាហ៍ដើម្បីពិភាក្សាគ្នាហើយបន្ទាប់មកទៀតត្រូវរៀបចំការបោះឆ្នោតប្រជាមតិទូទាំងប្រទេសក្នុងរវាង60ថ្ងៃបន្ទាប់ពីរដ្ឋសភាបោះ
ឆ្លងកាត់ការបោះឆ្នោតប្រជាមតិទីបើសិនជារដ្ឋាភិបាលទូគីប្រមូលតំណាងរាស្ត្របានចំនួន336សំឡេងក៏ប៉ុន្តែគណៈបកអាកាពេរបស់លោកអាដូហ្វានមានគ្នាតែ336សំឡេងប៉ុណ្ណោះដូច្នេះហើយបានជាគណៈបកលោកបានរួមគ្នាជាមួយគណៈបកស្ដាំនិយមជ្រុលដែលមានគ្នា40នាក់ដើម្បីស្នើសុំឲ្យធ្វើការបោះឆ្នោតប្រជាមតិប្រនីតិវិធីនេះត្រូវការសំឡេងតែ330នាក់ប៉ុណ្ណោះ លោកបូលិនតាស្កាន់សមាជិកសភាមកពីគណៈបកប្រឆាំងមួយរូបបានលើកឡើងថាវិសោធនកម្មរដ្ឋធម្មនុញ្ញថ្មីនេះគឺមិនខុសពីនាំយកអំណាចអញ្ញាសិទ្ធិរបស់ប្រជាសុតង់កាលពីចំនួនអាណាចក្រឧត្តមងទៅប្រគល់ឲ្យប្រធានាធិបតីថ្មីនោះទេសម្រាប់លោកការកាច់ចង្កូតឲ្យវិលទៅរកការដឹកនាំបែបផ្ដាច់ការក្នុងកណ្ដាប់ដៃមនុស្សតែម្នាក់បែបនេះគឺមិនខុសពីបំផ្លាញអ្វីៗគ្រប់បែបយ៉ាងដែលសាធារណរដ្ឋទូគីបានកសាងកន្លងមកនោះទេ ទំនៀមទម្លាប់បង្ការរដ្ឋាភិបាលចម្រុះដែលឈលលើស្មារតីរួបរួមសាមគ្គីគ្នាយកប្រយោជន៍ជាតិធំនោះពិតជាត្រូវគេកប់ចោលក្រុមគណៈបកប្រឆាំងអង្គការការពារសិទ្ធិមនុស្សនានាបានសម្ដែងការព្រួយបារម្ភកាន់តែខ្លាំងអំពីរបបបែបទៅកាន់របបប្រជាការបែបប្រធានាធិបតីដែលលោកអេដូហ្គានចង់បាននេះពេលនេះ យ៉ាងណាក៏ដោយមកដល់ដំណាក់កាលនេះសភាត្រូវជជែកដេញដោលគ្នាបន្ទាប់មកទៀតគឺប្រជាជនទូគីម្នាក់ម្នាក់ដែលត្រូវបោះឆ្នោតព្រមឬមិនព្រមប្រជាមតិមានន័យថាគឺប្រជាជនទូគីជាអ្នកកំណត់ជោគវាសនារបស់ប្រទេសខ្លួនតែស្របពេលជាមួយនឹងអំពើហិង្សាផ្ទុនផ្ទុនគ្នានៅទូគីប្រជាជនទូទៅកាន់តែមានអារម្មណ៍ភ័យខ្លាចមនុស្សម្នាក់ម្នាក់មិនអាចប្រមូលរកហេតុផលគ្រប់គ្រាន់ដើម្បីសម្រេចចិត្តបានទេបើសិនជាគេស្ថិតនៅក្នុ
ជាមួយនឹងអេដូហ្គាន់កំពុងតែពុះពីនៃលក់ដើម្បីតេទៀងការគ្រប់គ្រងពីប្រជាជនជាមួយនឹងអេដូហ្គាន់កម្លាំងប៉ូលីសទីហ៊ាននឹងកងសេនាពិសេសធ្វើការគ្រប់ពេលដើម្បីការពារសន្តិសុខបោះឆ្នោតគ្រប់គ្រងវិសោធនកម្មរដ្ឋធម្មនុញ្ញគឺបោះឆ្នោតគ្រប់គ្រងលោកអេដូហ្គាន់ នៅក្នុងនីតិទេសនាសាព័ត៌មាននៅថ្ងៃនេះរៀបចំជួបដោយសឿងភារៈសូមអញ្ជើញស្ដាប់
กษัตริย์ในក្នុងស្រុកថ្ងៃនេះបានចាប់យកប្រធានរឿងផ្សេងៗគ្នាមកចុះផ្សាយនៅលើទំព័រមុខរបស់ខ្លួនជាដំបូងគេនេះគឺកษัตริย์ភ្នំពេញប៉មបានដាក់រូបភាពធំមួយដែលបង្ហាញពីសកម្មភាពប្រជាពលរដ្ឋនៅតំបន់គីឡូម៉ែត្រលេខ 6ក្នុងខណ្ឌឫស្សីកែវរាជធានីភ្នំពេញនាំគ្នាស្ដែងត្រីប្រហុកកាលពីថ្ងៃម្សិលមិញប៉ុន្តែខាងក្រោមរូបនោះវិញកษัตริย์បានសរសេរចំណងជើងធំថារដ្ឋាភិបាលមិនយកថ្លៃសេវាសាធារណៈពីប្រជ
ប្រហុកប្អកនោះភាគច្រើននៅមិនទាន់សម្រេចចិត្តទិញត្រីធ្វើប្រ
ដោយតម្លាយត្រីប្រហុកថ្លៃខ្ពស់លើពីការរំពឹងទុកចំណែកកាសែតខ្មែរថាមអណោះវិញក៏បានសរសេររឿងការបង្ក្រាបបទល្មើសគ្រឿងញៀនកម្ពុជាកាសែតនេះបានដាក់ចំណងជើងថា 8 ថ្ងៃសមត្ថកិច្ចបានខាត់ខ្លួនជនល្មើសទាំង5ប្រាក់និងជួញដូរគ្រឿងញៀនខុសច្បាប់ចំនួន 7.3 នាក់ដែលបានកាត់ឡើងចំនួន 2.84 ករណីនៅក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនទូទាំងប្រទេសដែលបានចាប់ផ្ដើមរយៈពេល 8 ថ្ងៃមកហើយយើងបញ្ចប់នាទីទស្សនៈសារព័ត៌មាននៅថ្ងៃនេះដោយដកស្រង់ការចុះផ្សាយពីកាសែតភ្នំពេញប៉ុស្តិ៍កាសែតភ្នំពេញប៉ុស្តិ៍បានចុះផ្សាយថាពលករភ្ញាប្រាក់ពីកូរ៉េមានច
ពីពលរដ្ឋមានរយៈពេលពេញមួយម៉ោងរបស់យើងជិតឈានចូលដល់ទីបញ្ចប់មុននឹងបញ្ចប់នេះខ្ញុំសូមរំលឹកជូនព័ត៌មានសំខាន់ៗឡើងវិញលោកប៉ានាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃម្សិលមិញបានដឹកនាំគណៈប្រតិភូរបស់លោកទៅបំពេញទស្សនកិច្ចនៅវៀតណាមរយៈពេល 3 ថ្ងៃដំណើរទស្សនកិច្ចនេះគឺធ្វើឡើងជារៀងរាល់ឆ្នាំដើម្បីពិនិត្យលើកិច្ចព្រមព្រៀងរវាងប្រទេសទាំងពីរដែលចុះ
ដែលដួលសន្លប់មុខឡាននៅប៉ោយប៉ែតនៅព្រឹកនេះមានសាកសីបីអ្នកដែលបានឃើញហេតុការណ៍បានចូលទៅបំភ្លឺនៅសាលាដំបងខេត្តបន្ទាយមានជ័យការចូលបំភ្លឺរបស់សាកសីទាំងបីនោះគឺធ្វើឡើងតាមសំណើរបស់លោកគឹមសុជាតិមេធាវីការពារក្តីឲ្យលោកដិនពុធីដែលបានស្នើសុំតុលាការកាលពីចុងខែធ្នូឆ្នាំ2016កន្លងទៅនៅក្នុងពិធីសម្ពោធប្រើប្រាស់ជាផ្លូវការនៅអគារទីស្នាក់ការត្រួតពិនិត្យច្រកអន្តរជាតិ ត្រពាំងក្រៀលនងលោកខៀននាព្រំដែនស្ទឹងត្រែងប្រទេសកម្ពុជានិងខេត្តជុំប៉ាសាក់ប្រទេសឡាវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអមដោយលោកថងលូនស៊ីសូលីតនាយករដ្ឋមន្ត្រីឡាវនៅព្រឹកថ្ងៃទី10មករានេះបានលើកឡើងពីការឯកភាពគ្នាអនុញ្ញាតឲ្យប្រជាពលរដ្ឋដែលរស់នៅតាមព្រំដែនប្រើប្រាស់ប័ណ្ណសម្រាប់ជាឯកសារផ្លូវការនៅក្នុងការចេញចូលឆ្លងកាត់ព្រំដែនចាប់ពីខែមករាឆ្នាំ2017នេះតទៅ ចំណែកព័ត៌មានអន្តរជាតិសភាអ៊ីរ៉ង់បានអនុម័តការពីថ្ងៃច័ន្ទបង្កើនកញ្ចប់ថវិកាយោធាឲ្យដល់កម្រិត5%នៃចំណាយជាតិសម្រាប់រយៈពេល5ឆ្នាំខាងមុខការដំឡើងថវិកានេះសំដៅសម្រាប់យកការចំណាយនៅក្នុងការអភិវឌ្ឍមីស៊ីលរយៈចម្ងាយឆ្ងាយដែលលោកដូណាល់ត្រាំអនាគតប្រធានាធិបតីអាមេរិកសានីយ៉ាប្រឆាំងដាច់ខាតការពីថ្ងៃម្សិលមិញលោកយ៉ងម៉ាក់អេរ៉ូលរដ្ឋមន្ត្រីក្រសួងការបរទេសបារាំងបានអញ្ជើញទៅបំពេ
ជាម្ចាស់ការសង្ខេបព័ត៌មានអន្តរជាតិរបស់យើងនិយាយពីអគ្គលេខាធិការអង្គការសហប្រជាជាតិថ្មីលោកអាន់តូនីញូ ហ្គូទេរេស នៅថ្ងៃអង្គារនេះនឹងថ្លែងសន្ទរកថាជាលើកដំបូងរបស់លោកទៅកាន់ក្រុមប្រឹក្សាសន្តិសុខជាតិនៅក្នុងកិច្ចខិតខំប្រឹងប្រែងពង្រឹងកិច្ចការទូតលោកហ្គូទេរេសបានជួបកាន់ដំណែងជំនួសលោកបានគីមូនកាលពីថ្ងៃទី1មករាដោយសន្យាថានឹងធ្វើយ៉ាងណាដោះស្រាយវិបត្តិសកលលោករួមទាំងការសម្លាប់រង្គាលនៅក្ន
ហើយនៅម៉ោង 2:30 នាទីលោកអ្នកនៅបានស្ដាប់ព័ត៌មានខ្លីតាមរយៈវិទ្យុបរិញ្ញាអន្តរជាតិសូមអរគុណវិស័យដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបរិញ្ញាអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា